បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាមេបាមួយគូដែលទៅតែនឹងក្រាបញាស់ពងលើកដំបូងហើយកូនរបស់វានេះញាស់បានមួយគ្រាប់ហើយហើយមួយគ្រាប់ទៀតនោះគឺកំពុងតែចោះសម្បកហើយមេបាមួយគូនេះដែរគឺស្លូតស្លូតមែនទែនហើយមើលទៅវាដូចជាស្រឡាញ់គ្នាខ្លាំងណាស់ពីព្រោះថាវាអត់ចេះដដើមគ្នាក្រាបហើយឬក៏ចឹកគ្នាទេហើយវាក្រាបបើវាក្រាបវាក្រាបទាំងពីរនាក់តែម្ដងនៅក្នុងសម្បកតែមួយហ្នឹងហើយជាមេបាល្អមិនងាយមានមេបាអញ្ចឹងណាបងប្អូនមានមេបាខ្លះវិញអឺគឺដដើមគ្នាក្រាបពេលខ្លះកូនទៅតែញាស់បាន3 4ថ្ងៃហ្នឹងវាដដើមគ្នាក្រាបឡើងចុះឡើងចុះជន់កូនងាប់ក៏មានអានេះវាជាបញ្ហាប្រឈមសម្រាប់អ្នកចិញ្ចឹមព្រាបគីឡូធំធំតែបើគីឡូតូចតូចមធ្យមចេះគឺអត់ដែលមានបញ្ហាជន់កូនងាប់ទេហើយមេបាមួយគូនេះគឺមើលទៅស្លូតហើយស្រឡាញ់គ្នាអរគុណច្រើនសម្រាប់ទស្សនាវីដេអូនេះអរគុណ។